ជម្រាបសួរប្រិមត្តទស្សនិកជនជាទីគោរពវេលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីហងមាសព័ត៌មានពេលរសៀលបាទសូមគោរពនិងជម្រាបសួរដល់ទស្សនិកជនដែលកំពុងតាមដានទូរទស្សន៍ហងមាស HD TV បាទយើងខ្ញុំនឹងពីរនាក់នឹងបន្តព័ត៌មានជាច្រើនអំពីព័ត៌មានគ្រោះថ្នាក់ចរាចរណ៍និងព័ត៌មានសន្តិសុខ
bà như người ta cà phê lịch mình cứ mở tới chỗ chân nè bà cứ cà phê cuốn đầu riêng cà phê chia cho mỗi nước miền nam má cứ là thập hoa cứ bay tuần đồng bay bà mà kia bà hay như người ta smile hồng miền nó cứ chập hấp sai hay cà phê thì bị sai chẳng là cái nhà chân liệp bà chẳng hay nó chết đầm na ca cà phê thì sai bị sai xem xem tiền đầm bay ao tôi thấy cái chuyện nước bàn play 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 ram nè bà hay tôi hồng miền HDTV bao bao nơi tạm đàn ở đây bà cà phê thì dân nơi thầm miền chỉ cho ra ពីព័ត៌មានសំខាន់សំខាន់បាទថ្ងៃនេះយើងព័ត៌មានដំបូងគឺតកតោនឹងកត់ដេកលួងលក់បាទថាពេលយើងដេកគឺលួងលក់ឲ្យកញ្ញាចាន់លៀបបាទខ្ញុំយកការលក់អត់ដឹងខ្លួនដែរហ្នឹងបាទនេះគាត់ដេកលួងលក់ទៅគេជួនសង្ស័យចូលមកលួចលុយមាសកត់ជាង2000ដុល្លារឯណោះបាទអញ្ចឹងថាពេលដេកពេលអីប្រយ័ត្នប្រយែងផងដាក់ឲ្យបានត្រឹមត្រូវនារីអ្នករត់ទៅប្តឹងនគរបាលប៉ោះចំចៅបន្ទាប់ពីជួនសង្ស័យចូលទៅធ្វើសកម្មភាពលួចលុយនឹងខ្សែកមាសដល់ក្នុងផ្ទះអូបុគ្គលនេះសាហាវមែនទែនណាហើយចូលដល់ផ្ទះគេណាគណៈដែលសមាជិកក្រុមគ្រួសារនឹងលងលក់ក្នុងដំណេកកាលពីវេលាម៉ោង2រំលងអត្រាទៅហើយបាទម៉ោងនឹងគឺពេញឆ្ងាញ់ដល់ឆ្ងាញ់ណាគេលក់ស្រួលណាបាទគឺចូលនៅថ្ងៃទី11ខែមិថុនាឆ្នាំ2015ស្ថិតនៅផ្ទះអ៊ុតសក់មួយកន្លែងខាងលិចផ្សារឯករាជ្យ2ភូមិព្រៃព្រីងខាងជើងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យនារីរងគ្រោះមានឈ្មោះថាជីមរិតអាយុ21ឆ្នាំមុខរបរជាជាងអ៊ុតសក់បាទស្នាក់នៅផ្ទះការហេតុខាងលើមានសុខកំណើតនៅខេត្តកំពង់ស្ពឺតាមការអានពីនារីរងគ្រោះបានដឹងថាសម្ភារៈលុយកាក់ដែលជនសង្ស័យចូលធ្វើសកម្មភាពលួចយកទៅបាត់រួមមានលុយដុល្លារ1500ដុល្លារបាទហើយគ្រឿងអលង្ការខ្សែកមាសជញ្ជីង 5G បាទទម្ងន់ 5G ខ្សែកមាសហ្នឹងជញ្ជីងបាទអត់ទេគ្រឿងអលង្ការខ្សែកមាសបាទ 5G សរុបទាំងអស់ហ្នឹងគឺប្រហែលជា 2000 ដុល្លារបាទឯងគាត់នៅវ័យក្មេងប៉ុន្តែគាត់មានគំនិតក្នុងការរកស៊ីណាបាទអញ្ចឹងឲ្យតែយើងប្រកបមុខរបរអីក៏ដោយគឺល្អណាស់យើងអ៊ុតសក់ក៏ដោយយើងលក់មីឆាក៏ដោយលក់លោតឆាក៏ដោយឲ្យតែការងារសុចរិតបាទការងារសុចរិតជាការងារល្អណាស់ឯអ្នកខ្លះគាត់លក់មីឆាមែនប៉ុន្តែគាត់អាចជួយគត់គង់កូនគាត់រៀនដល់សាកសកលវិទ្យាល័យឯណោះហើយយើងគុំនេះណាការងារឲ្យតែយើងសុចរិតបាទយើងបន្តព័ត៌មាននឹងទៀតនារីរងគ្រោះបានឲ្យដឹងទីឋាននាងនិងបងប្អូនប្រុសបង្កើតនឹងរស់នាងចំនួន4នាក់បានមកជួលផ្ទះគេនៅទីតាំងខាងលើអស់រយៈពេលជាង5ឆ្នាំទៅហើយដោយប្រកបមុខរបរជាជាងអ៊ុតសក់ជួលគេក្នុងតម្លៃ250ដុល្លារក្នុងមួយខែហើយរយៈពេល5ឆ្នាំកន្លងទៅនេះផ្ទះដែលអ្នកនាងស្នាក់នៅនឹងគឺមិនដែលកើតមានរឿងចោរកម្មអីនោះទេទៅនៅរាត្រីថ្ងៃទី11ខែមិថុនាឆ្នាំ2015ស្រាប់តែមានជនសង្ស័យលួចឆ្កឹះកន្លឹះទ្វារបាទខាងក្នុងផ្ទះនឹងចូលធ្វើសកម្មភាពលួចទ្រព្យសម្បត្តិតែម្ដងបាទជនក្នុងក្រុមបានបញ្ជាក់ថាកាលពីលំរងអាត្រាបងស្រីឈ្មោះថាជីមចាន់ធូអាយុ25ឆ្នាំជាមួយនឹងម្ដាយបានឡើងទៅសម្រាននៅអាចន់ទី1ចំណែកឯនាងនិងប្អូនប្រុសបាទនាងនឹងគឺនៅចន់ខាងក្រោមស្រាប់តែវេលាខាងលើឮសូរសំឡេងបាទនៅក្នុងផ្ទះនឹងដែរភ្ញាក់មកស្រាប់តែឃើញទ្វារចំហទៅហើយហើយឃើញជនសង្ស័យម្នាក់រត់ចេញទៅខាងក្រៅធ្វើឲ្យការធ្វើឲ្យមានការភ្ញាក់ផ្អើលហើយស្រែកគេជួយតែហួសពេលទៅហើយជនសង្ស័យបានគេចខ្លួនដោយសុវត្ថិភាពបាទហើយបានសំភារៈនៅក្នុងផ្ទះនឹងក៏កោកកាយពេញនឹងអស់ទៅហើយហើយរកឃើញមានកូនកំបិតមួយចំណែកជំនាញរិស័យមួយនឹងបន្សល់ទុករហូតដល់ព្រឹកថ្ងៃទី11ខែមិថុនាទៅទៅដាក់ពាក្យបណ្ដឹងនៅប៉ោះចំចៅដើម្បីឲ្យសមាគមជួយស៊ើបអង្កេតបន្តបាទនេះគាត់ខំសំរស់ស៊ីយូរហើយជាមុខរបរជាងអ៊ុតសក់បាទសំតិចតិចទៅដើម្បីជួយក្រុមគ្រួសារជួយបងប្អូនអីចឹងទៅហើយមានអ្នកចាំលួចគ្នាទៀតបាទមិនខំរោមមិនខំអីទេទៅជួយប្រហិនគ្នាជួយលួចគ្នាបាទអញ្ចឹងប្របាដែរណាយើងតតែទុកដាក់ត្រឹមត្រូវឬក៏យើងកុំទុកលុយនៅផ្ទះច្រើនពេកឬក៏យើងដាក់មិនសមឬក៏យើងដាក់ធនាគារអីទៅបាទកុំដាក់នៅក្នុងផ្ទះបាទសម័យឥឡូវគឺមនុស្សសម័យមុនសម័យមុនចូលចិត្តដាក់លុយនៅក្រោមខ្នើយក្រោមខ្នើយក្រោមពូកអីចឹងទៅហើយមានរឿងច្រើនដែលតកតូននឹងការដាក់លុយជាងការយើងដាក់នឹងអត់មានសុវត្ថិភាពទេបាទមិនមែនថាចង់ប្រម៉ូតខាងធនាគារប៉ុន្តែចង់និយាយថាយើងគួរតែដាក់អន្សមនៅធនាគារទៅវាសុវត្ថិភាពជាងចា៎បាទឥឡូវយើងជាបន្តទៅសូមជូនព័ត៌មានថ្មីមួយទៀតគឺក្រុមហ៊ុនបាទលូវអៀងឡាយបាទលុបប្រឡាយលូ5ទាំងបំពេញផ្កើននិងប័ណ្ណបញ្ជាសាលារាជធានីភ្នំពេញបាទសាលារាជធានីភ្នំពេញថ្មីថ្មីនេះកាលពីម្សិលមិញដែលយើងបានលើកឡើងអាដាមបាជិតវងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបានលើកឡើងថាត្រូវតែចាត់វិធានការក្តៅជាបន្ទាន់
chấm phu chôn na đại khúc khất khía dốc đầy rót rứ có đầy ai cái chôn là bỏ rót thưa chỉ cả mà sơn toạc luôn khúc khất nông cạn luôn chương ta được chặt với thiên ca đau chỉ phờ cả hơi nó nông cần lại ni tiết sao cứ thác crom hôn khâu yên lại đại cần long máu nu đom pa diệt vương ban cho tới pin đất trang chấm nội lưu pram này rồi trở hỏi lục cho tập toàn này nè đó ban chấm điểm và sa tha lưu nít tới tại ngoài chân chia bình toàn hai ai mình tới chấm niên một pin đất lưu chia lại cái nát tăng đa là mình chả pro quát vừa lưu nít cứ để tới tam cái lại sầm nắng bạc quạt quạt đại lưu tội chả áp miên tăng đa chia lại cái nát tâm tới tam ở cái xuống sa thiên ạ ca cho mặt ruồi pin đất đầu tiên chẳng cày mà ai đom của ban cho tập toàn khơi tha lưu nó miên lại cái nát tôi mới tới mình ai dùng đó tập mình bàn này chẳng lục mình chia tha ai vay cho phlim hay nâng khang ới cho khang khang mentrei chumnieng cho mà mơ thưa truot pinat mơ nơ bachai kate sang song nơ lu nung lang veng cha kư ai đam cho mà ptoa tae mđong tae ai lâu ni ba sung chumriep tae ai lâu ni cha kư krom hun mun ban anuvat tam sikdai nae nom robo ai đam aphibal ritthani phnom peing nung te nơ tae sang song ban to te tiet tae yeung thloap ban su hay ta krom hun min bamnong yang mịch ban chia chế tài bờ trang nâng bọt bên chia rồi bảo retinue phẩm bình mà này cứ chỉ dùng núa nè một đo nâng pin này hơi cứ miên được dạng pe chết mùi khai một hơi đại cầm hôn bật khâu yên lại ban bẩm pin prapra kêu chạ chu chay chạ lục bờ lai lục pram thật nâng con ông phum đầm nạ thông tỷ pi sừng cát tưng minh chi khăn minh chi retinue phẩm bình bọn tai sẽ cam một phía để hạ đôi chia miên bật cam mình miên bật cam mà sự cam mà phim nữa cứ hạ đôi chim miên bật cam pi ở nhà thôi nâng một tay chấm niêng có tay tôi bỏ phật và này tha bật cam pi ở nhà thôi chấm niêng tay tôi ta thỏm na cả đã cứ chạy chân tới chu chai chân tới quạt bật đất mờ tay chân có tờ vinh bạc chân tới chà nè hơi chỉ riêng mũi đá riêng cù chạm vào róm hơi bật chia bật bàn đi ca một thả bật lai lưu pram đại miên bà tổ tân praman mà phơi mệt tự tưng đo từ một hơi mét là dương khơi nhé một cạn mấy miếng tâm tay một mét một tay gì một cạn mấy nhá na một hơi mét là so từ một mét cả là ưu thế hơn chẳng hạn na ta khâu khnì chẳng na chấm pua cà phê thiếp na khâu khnì chẳng na tầm hôm đầm đại miếng tầm hôm tự tưng bao nhiêu chít một hơi mét nâng bàn đôi bao nhiêu phần man mũi kilômét từ ban cầm hôn khâu yên lại cầm bông tay lốp nước non cô bầm non sang sang tiệt với lụa rút hai con tay thì thả bà nà lưu đại miên chùm nôn trâm tay mập hơi con miên trâm tay bì con mà lưu tập bì con thế tầng buôn mét tay bà nô lúc đây chất đạm bay bằng phoan phân hệ bà chìa bà ruột bọn tay bụ quát xong sai tha miên ca lúc bà lai lưu bà răm ní cư cồng hôn khâu yên lái ai tha ai chìa ông bơ bốc lùi cạc láng khả nạc đẹp khả nạc chìa bà ruột bà này tha การลุกประลายนี้อาจีการล้างจีอ่อมเปื้อมุ้ยขบคดโศกในโศกนั่นแหละขณะจีประปอนอันนี้ตามการเดินทางบางคนเชื่อว่าต้องสืบบางคนเชื่อว่าก่อนเช้าแล้วกิจการเราคือเอาให้บางทีเจอเฟื่องบางงานช่วยต่อติดบานุและขณะจีประปอนหายในครั้งนู้นคือเปียปอนทางการในขังเลือลูกเซนสั่งได้จีเจอสังกัดตึงมินเจนุก็บานดังตามตูดสับท้าขยมมันบานดังเตลูกเอ้ยเรื่องนี้คือมีนตายแต่สู้กรองโจมันแมนชีเรื่องนึงใกล้กลางเงี้ยเราบอกขยมเตบ่าลูกใจสังกัดแล้วลูกใหญ่จังบ่าลูกก็ทำแมนชีเรื่องบอกกว่าเตคือชีเรื่องเราบอกกรองแต่โจบ่าลูกไปการมันนี้อภิบาลในกันเนี่ยอภิบาลขั้นมีนเจลูกบ้านปรับเนื้อยื่นขยมมาบานดังท้าขั้นบานเอากรงกลางเงี้ยฟื้นเรื่องนี้บรรทออรู้จะหามาดองรู้จะหายปนตายมันต้อนมีนลาตะพอแบบนาตีจมนายไอ้ลูกลองดิมังได้จีเนียนอมปิสลาริธนีพรมเป็นวิ้งบันปราบตามตูรสับท้าเปียกป้อนตื่นการลุบประลายลูปรำกันลองมอกอภิบาลคณะบาริธนีพรมเป็นคือบานเจงบัดบัญชีมันตัวตู้ยกเนื้อกาฟื้นดักลูจมนูนปีกังได้สมาหนึ่งบุญแมตหนุ่มตีก็ลองเมาส์คือสลาดิชนิรมเพิ่งบานประกาศกระไดกระไดใช่ไหมไอ้ดอมบานตะดอกตัวทิศดอมบาริชนิรมเพิ่งก็ทำมันตะตู้ยอติจมพวกกบรุงนี่คือได้ขาดมันตะตู้ใช่แต่เลยมันตรมตายกรมหุ่นนี่มันชอบทีมันตรมตายมันไวเจ้าเลยสร้างมันต่อติด
តើអញ្ចឹងប័ណ្ណបញ្ជារបស់សាលាក្រុងនៅឯណាហើយតើការគោរពរបស់ក្រុមហ៊ុនខៅអ៊ីងឡាញនេះនៅទីណាវិញណាហាក់ដូចជាប័ណ្ណបញ្ជាចេញមិនចេញទៅគ្មានប្រសិទ្ធភាពណាគ្មានប្រសិទ្ធភាពគេហៅនិយាយឲ្យខ្លក់និយាយឲ្យខ្លីបាទសុំទោសទៅគឺថាដើរអញ្ញាសឹកចេញមកហើយតែមិនគោរពអញ្ចឹងតើយ៉ាងម៉េចទៅវិញដែលយើងតែងតែចោទសួរណាហើយចាក់លុបនោះលោកអភិបាលត្រូវតម្រូវឲ្យធ្វើប្រព័ន្ធលូចំនួន4ម៉ែត្រនិងកាយប្រឡាយអមលូចំនួន5ម៉ែត្រទៀតទើបអាចរំដោះទឹកបានហើយណាគាត់ធ្វើលូហ្នឹង5ម៉ែត្រហើយទៅថែមនោះប្រឡាយខាងទៀតចាប្រឡាយនៅខាងទំហំ5ម៉ែត្រទៀត5ម៉ែត្រទៀតណាទៅតឹងទើបអាចទទួលរំដោះទឹកបានប្រជាពលរដ្ឋបានបន្តទីថាមកដល់សម័យនេះណាឃើញថាដល់ក្រមហ៊ុនដែលថ្លើមធំដល់ម្លឹងរំលោភយកប្រឡាយលូ5មានន័យថាការរំលោភយកប្រឡាយនេះគឺអាចជាអំពើពុករលួយមួយចំនួនដែលមន្ត្រីសមត្ថកិច្ចជំនាញពាក់ព័ន្ធដោយពួកគាត់សូមឲ្យថ្នាក់ដឹកនាំខាងលើមេត្តាជួយអន្តរាគមន៍ដល់ប្រជាពលរដ្ឋនឹងការពារប្រព័ន្ធលូនិងប្រឡាយសម្រាប់រំដោះទឹកនៅក្នុងមូលដ្ឋានជូនប្រជាពលរដ្ឋផងព្រោះនេះគឺជារដូវវស្សាហើយបើមិនដូច្នេះទេការលិចលង់ក្នុងរាជធានីភ្នំពេញពិតជាកើតមានទីជាធ្វើលូ5ឬការធ្វើលូនេះជាប្រយោជន៍របស់ក្រុមហ៊ុនខៅអ៊ីងឡាយនោះទេគាត់ថាជាប្រយោជន៍របស់លោកធ្វើអីធ្វើទៅតែគោបំណងដែលគាត់ព្រួយបារម្ភនោះគឺផ្ទះគាត់ខ្លាចទៅជាកន្លែងជីកទូកបន្តទៀតលិចលង់ចា៎ព្រោះអីកន្លែងផ្លូវដែលទឹកហូរសំខាន់ត្រូវបានបិទមកថាការពីមុន20ម៉ែត្រនៅហូរមិនទាន់ផងនៅស្ទះសំរាមនៅមានការស្ទះលូផ្សេងៗចុះទៅរាប់បាននៅត្រឹមតែ4ម៉ែត្រតើទឹកឯណាទៅហូរទាន់ហើយគាត់មិនមែនតែឈឺឆ្អាថាក្រុមហ៊ុនខៅអ៊ីងឡាញនេះលោកកសាងផ្ទះល្វែងលក់ហើយលោកបើខ្វល់រឿងផលចំណេញរបស់ក្រុមហ៊ុនទេលោកខ្វល់រឿងផ្ទះរបស់គាត់ខាងលើត្រូវលិចទឹកតំបន់ប្រជាពលរដ្ឋតំបន់ប្រជាពលរដ្ឋនោះនៅទូត្រូវបានលិចទឹកអស់តើក្រុមហ៊ុនពេលដែលដោយសារតែក្រុមហ៊ុនមួយបង្កឲ្យផ្ទះបងប្អូនប្រជាពលរដ្ឋនៅខាងលើលិចអស់តើគាត់សប្បាយចិត្តអត់ដូច្នេះហើយបានជាគាត់ខិតខំស្វាស្វែងរកការជួយអន្តរាគមន៍ជាបន្ទាន់ដើម្បីឲ្យមានការដោះស្រាយទៅលើការធ្វើលូដែលមានទំហំតែ4ម៉ែត្រនោះអញ្ចឹងអាដាមអភិបាលរាជធានីភ្នំពេញលោកបានចុះទៅហើយកាលពីសប្តាហ៍កន្លងទៅបាទដើមខែកន្លងមុនទៅណាចុះថាត្រូវតែវាយចោលជាបន្ទាន់នៅលូទាំងនេះពួកគាត់ទទួលយកមិនបានទេរឿងការដាក់លូ2កង់ដែលមានទំហំត្រឹមតែ4ម៉ែត្រទទួលយកមិនបានទេអញ្ចឹងសូមឲ្យក្រុមហ៊ុនខៅអ៊ីងឡាយមេត្តាពិនិត្យរឿងនេះឡើងវិញហើយសំណូមពរទៅដល់អាជ្ញាធរមូលដ្ឋានក៏ដូចជាអាជ្ញាធរបាទរាជធានីភ្នំពេញចុះពិនិត្យទៅត្រង់ម្ដុំលូ5នេះឡើងវិញផងដើម្បីដំណោះស្រាយជូនដល់បងប្អូនប្រជាពលរដ្ឋលោកព្រួយបារម្ភណាស់រឿងទីក្រុងដែលនៅតំបន់ខាងលើទៅទឹកហូរមកណានៅតំបន់ខាងសានសុកឬខាងលើនោះបន្តទៀតនោះផ្លាយទៅជាតំបន់ដែលជីកទូកបាទលិចផ្ទះលិចតំបន់បងប្អូនប្រជាពលរដ្ឋអស់ដោយសារគ្មានកន្លែងទឹកហូរហូរក៏អត់ទាន់ទេហូរអត់ទាន់ទេព្រោះអីទៅជាកន្លែងមួយតូចទៅហើយហ្នឹងចា៎បាទនេះជាការសនុំពរហើយស្របនឹងពេលដែលកាលពីពេលថ្មីថ្មីនេះអាយដមអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបានដាក់បាទវិធានការក៏ដូចជាហៅថាប្រមានជាផ្លូវការទៅលើអាជ្ញាធរដែនដីគ្រប់គ្រងបឹងតំពុននិងបឹងជើងឯករឿងបណ្ដាលឲ្យឡានដឹកដីចូលមកចាក់លុបនៅក្នុងបឹងតំពុននិងបឹងជើងឯកនឹងពាក់ព័ន្ធនឹងរឿងនឹងហើយដែលយើងខ្ញុំបានសូមលើកយកមកបញ្ជាក់នៅក្នុងក្រុមហ៊ុនខៅអ៊ីងឡាញនេះបន្តទៀតកាលពីម្សិលមិញយើងបានជម្រាបជូនថាអាដាមបានចាត់វិធានការនឹងប្រមានជាផ្លូវការទៅលើអាជ្ញាធរដែនដីដែលមានការខុបខិតគ្នាជាមួយនឹងឈ្មួញឬក៏អ្នកមានលុយមួយចំនួននោះលុបបឹងតំពុនបាទបណ្ដោយឲ្យឡានដឹកដីទៅលុបបឹងតំពុននិងបឹងជើងឯកអញ្ចឹងនេះគឺជាព័ត៌មានថ្មីជម្រាបជូនទៅដល់លោកលោកស្រីនាងកញ្ញាមេតាតាមដានក៏ដូចជាជ្រាបបន្តទៀតហើយសូមអ្នកសារព័ត៌មានយើងខ្ញុំទៅតាមយកដឹកសកម្មភាពបន្តថាតើតំបន់លូ5នឹងមានចំណាត់ការដែរឬទេនឹងមានលេខបន្តទៀតបាទដើម្បីជម្រាបជូនអស់លោកស្រីអ្នកនាងកញ្ញាអរគុណទៅជាតាបន្តបាទចាបន្តមកព័ត៌មានសន្តិសុខសង្គមយើងមួយទៀតចាគឺសារព័ត៌មាន